ចំណោះការប្រកួត IESF World Esports Championship 2024ហើយបងប្អូនអ្នកទាំងអស់គ្នា See you soon នឹងតំណាងប្រទេសកម្ពុជាក្រោមឈ្មោះ Angkor Warrior ទៅប្រកួត IESF World Esports Championship Southeast Asia Qualifier ផងដែរជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំមកកាកា42ថ្ងៃនេះខ្ញុំនឹងនិយាយអំពីការវិភាគនៃការប្រកួត IESFWorld Esports Championship 2024 Southeast Asia Qualifier ជាការប្រកួតបែប online ផងដែរអញ្ចឹងជាមួយនឹងការប្រកួតនេះគឺយើងដឹងហើយថាក្រុម CSU គឺជាក្រុមបរិសុទ្ធដែលតំណាងឲ្យប្រទេសកម្ពុជាចំណែក CU Serendipity គឺតំណាងឲ្យខាងនារីប៉ុន្តែខ្ញុំគឺនិយាយពីខាងបរិសុទ្ធទុកឲ្យនារីនារីគ្នាយើងគាត់និយាយខាងនារីចុះការប្រកួត IESF World Championship 2024 Southeast Asia Qualifier គឺមានការចូលរួមរហូតដល់9ប្រទេសជាមួយនឹងវគ្គ online ហ្នឹងហៅថាវគ្គ online ហើយនៅក្នុងនោះមានជាមួយនឹងប្រទេសBrunei, Indonesia, Laos, Malaysia, Myanmar, Thai, Timor, Vietnam និងក្រុមកម្ពុជាផងដែរហើយនៅក្នុងនោះយើងចែកចេញជា2ពូលជាមួយនឹងការប្រកួតពូល A គឺយើងមានជាមួយនឹង Brunei, កម្ពុជា, Myanmar, Thai និង Timor ចំណែកពូល B យើងមានជាមួយ Indonesia, Laos, Malaysia និង Vietnam ការប្រកួតជាមួយនឹងវគ្គ Group Stage យើងចែកចេញជា2ក្រុមអញ្ចឹងជាការប្រកួត single round robin format ការប្រកួត best of 3ហើយនៅក្នុងមួយពូលគឺមានតែ2ប្រទេសតែប៉ុណ្ណោះដែលឡើងទៅដល់វគ្គ playoff ហើយនៅវគ្គ playoff ជាការប្រកួត single elimination ហើយការប្រកួតទាំងអស់គឺជាការប្រកួត best of 3ហើយមានតែ2ប្រទេសតែប៉ុណ្ណោះលេខ1និងលេខ2ដើម្បីមានឱកាសបន្តដំណើរការប្រកួតទៅកាន់ប្រទេសចិនដូចគ្នាផងដែរចំណែកការភាគការប្រកួតនៅវគ្គ group stage យើងមានជាមួយនឹងចាប់ពីថ្ងៃទី23ខែមិថុនាឆ្នាំ2024កម្ពុជានឹងប៉ះជាមួយនឹង Myanmar នឹងគូទី2នៅថ្ងៃទី23ខែមិថុនាតដែលគឺយើងកម្ពុជានឹងត្រូវប៉ះជាមួយនឹងប្រ៊ុយណេចូលដល់ថ្ងៃទី2នៅថ្ងៃទី24ខែមិថុនាតដែលកម្ពុជានឹងត្រូវប៉ះជាមួយនឹងទីម័រនឹងថ្ងៃទី24តដែលកម្ពុជានឹងត្រូវប៉ះជាមួយនឹងថៃដូច្នេះបើសិនជា CU Soon គាត់បន្តដំណើរពី Group Stage ក្នុងចំណាត់ថ្នាក់លេខ1ឬក៏លេខ2នឹងបន្តទៅកាន់វគ្គ Playoff របស់ការប្រកួតយើងផងដែរនៅថ្ងៃទី25ខែមិថុនាតដែលផងដែរអញ្ចឹងបើភ្លេចក៏រងចាំតាមដានទស្សនាការប្រកួត ISF World Esports Championship Southeast Asiaqualifier ទៅលើ page សហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាឬក៏អ្នកនាងអាចធ្វើការជួញជាមួយនឹង Telegram Group របស់សហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជារបស់យើងដើម្បីទទួលបានព័ត៌មានទាំងអស់ពាក់ព័ន្ធពី e-sport នៅក្នុងប្រទេសកម្ពុជាអញ្ចឹងសូមអរគុណសូមជម្រាបលា